ជម្រាបសួរលោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សណាថ្នាក់ទី12ទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំធ្វើវីដេអូតាក់ទងទៅនឹងមេរៀនទី3រដ្ឋបាលមូលដ្ឋាននៅក្នុងជំពូកទី3នៃសិផលសិលធម៌ពលរដ្ឋថ្នាក់ទី12បាទតាក់ទងទៅនឹងពាក្យមជ្ឈការវិសហមជ្ឈការនិងវិមជ្ឈការបាទអញ្ចឹងទី1ខ្ញុំនឹងធ្វើការបង្ហាញតាក់ទងទៅនឹងរចនាសម្ព័ន្ធរដ្ឋបាលមូលដ្ឋានបាទយើងនិយាយអំពីរចនាសម្ព័
ង្កាត់ថ្នាក់ស្រុកក្រុងខេត្តនិងរាជធានីណាបាទអញ្ចឹងរាប់ត្រឹមថ្នាក់ខេត្តរាជធានីចុះមកខាងក្រោមរហូតដល់ឃុំសង្កាត់នេះគេហៅថារដ្ឋបាលមូលដ្ឋានឬក៏រដ្ឋបាលថ្នាក់ក្រោមថ្នាក់ក្រោមជាតិមិនជាលើពីថ្នាក់រាជធានីខេត្តណាឡើងទៅថ្នាក់ក្រសួងស្ថាប័នណារដ្ឋលេខាធិការដ្ឋានហើយទៅដល់រដ្ឋាភិបាលនឹងគឺគេហៅថារដ្ឋបាលថ្នាក់ជាតិឬក៏រដ្ឋបាលកណ្ដាលបាទតោះអញ្ចឹងចំណុចទី1ខ្ញុំនឹងបង្ហាញអំពីរចនាសម្ព័ន្ធរដ្ឋបាលមូលដ្ឋានបាទនេះគឺនិយាយអំពីរចនាសម្ព័ន្ធឃុំសង្កាត់បាទនៅក្នុងរចនាសម្ព័ន្ធឃុំសង្កាត់នេះគឺយើងឃើញមានក្រុមប្រឹក្សាឃុំសង្កាត់នៅខាងលើបាទដែលក្រុមប្រឹក្សាឃុំសង្កាត់នេះគឺកើតចេញអំពីការបោះឆ្នោតរបស់ប្រជាពលរដ្ឋណាគេហៅថាការបោះឆ្នោតជាសកលបាទអញ្ចឹងបើយើងនិយាយពីការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាយើងនេះយើងមាន2ប្រព័ន្ធណាគឺប្រព័ន្ធឯកតនាមនិងប្រព័ន្ធសមមាត្របាទហើយការបោះឆ្នោតនោះមានបែប2បែបគឺសកលនិងអសកលបាទអញ្ចឹងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះគឺជាការបោះឆ្នោតជាសកលណាប្រជាពលរដ្ឋទាំងអស់គឺមានសិទ្ធិក្នុងការចូលរួមធ្វើការបោះឆ្នោតបាទអញ្ចឹងបន្ទាប់ពីការបោះឆ្នោតរួចហើយណាគឺគេបានបង្កើតជាក្រុមប្រឹក្សាឃុំសង្កាត់បាទដែលមានតួនាទីសំខាន់សំខាន់របស់ក្រុមប្រឹក្សាឃុំសង្កាត់នឹងគឺគាត់ជាអ្នករៀបចំនិងដឹកនាំឬក៏ធ្វើគោលនយោបាយដើម្បីអភិវឌ្ឍឃុំសង្កាត់នៅមូលដ្ឋានរបស់គាត់បាទរួចហើយគឺគាត់មានតួនាទីក្នុងការធ្វើការអនុម័តណាឬក៏ប្រជុំពិភាក្សាដើម្បីធ្វើសេចក្តីសម្រេចដើម្បីតាក់ទងទៅនឹងការចាយវាយណាថវិកាឬក៏ធនធាននៅក្នុងដែនដីរបស់គាត់ណាបាទនឹងតាមដានការអនុវត្តច្បាប់ឬក៏អនុវត្តអំពីគោលនយោបាយក្នុងការដឹកនាំឃុំសង្កាត់របស់មេឃុំឬក៏ចៅសង្កាត់បាទហើយបានយើងឃើញណាក្រោមមកគឺយើងឃើញមានមេឃុំឬក៏ចៅសង្កាត់ដែលគាត់មានតួនាទីក្នុងការដឹកនាំកិច្ចការផ្សេងៗនៅក្នុងឃុំសង្កាត់របស់គាត់បាទចេញពីមេឃុំឬចៅសង្កាត់មកយើងឃើញមានចំតុបទី1ណាឬក៏ចំតុបទី2បាទគេប្រើពាក្យថាចំតុបទី1នេះគឺសំដៅទៅលើចៅសង្កាត់រងទី1ហើយចំតុបទី2គឺសំដៅទៅលើចៅសង្កាត់រងទី2បាទបានចេញពីនោះមកគឺយើងមកដល់គណៈកម្មាធិការបាទបើយើងនិយាយពីគណៈកម្មការនេះគឺយើងមានគណៈកម្មការផ្សេងផ្សេងណាមានគណៈកម្មការលទ្ធកម្មមានគណៈកម្មការទទួលពាក្យបណ្ដឹងដោះស្រាយបញ្ហាទំនាស់អីចឹងផ្សេងផ្សេងណាបាទយើងមានគណៈកម្មការហ្នឹងហើយយើងឃើញមានបាទមួយទៀតគឺស្មានឃុំឬក៏ស្មានសង្កាត់បាទអញ្ចឹងកន្លែងនេះខ្ញុំបញ្ជាក់ផងដែរថាស្មានឃុំឬក៏ស្មានសង្កាត់នេះមិនមែនជាមន្ត្រីគណៈបកនយោបាយទេណាអត់មែនជាមន្ត្រីដែលកើតចេញពីគណៈបកនយោបាយទេគាត់គឺជាមន្ត្រីដែលបានប្រឡងចេញអំពីក្រសួងមហាផ្ទៃអញ្ចឹងមានថាទោះបីជាផ្លាស់ប្ដូរក្រុមប្រឹក្សាឃុំសង្កាត់ណាទៅតាមអាណត្តិនីមួយនីមួយយ៉ាងណាក៏ដោយក៏ស្មានឃុំឬក៏ស្មានសង្កាត់នេះគឺមិនបានផ្លាស់ប្ដូរដែរពីព្រោះគាត់ជាមន្ត្រីក្របខ័ណ្ឌរបស់ក្រសួងមហាផ្ទៃណាបាទអញ្ចឹងកន្លែងនេះខ្ញុំបញ្ជាក់ឲ្យដឹងកន្លែងហ្នឹងបាទបានទៅដល់មេភូមិណាបានទៅដល់មេភូមិដែលជាចំណុះឲ្យឃុំសង្កាត់ទាំងមូលនឹងឯងបាទនេះគឺនិយាយពីរចនាសម្ព័ន្ធនៅឃុំសង្កាត់បាទមានប៉ុណ្្នឹងបាទអញ្ចឹងក្រុមប្រឹក្សានីមួយៗគឺត្រូវទទួលខុសត្រូវណាធានាឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋបាទថាប្រជាពលរដ្ឋហ្នឹងក៏ត្រូវការអីអញ្ចឹងយើងធ្វើជាម៉ែជាឪគេគឺយើងត្រូវតែទទួលខុសត្រូវហើយធានាឆ្លើយតបឲ្យត្រូវនឹងតម្រូវការរបស់ប្រជាពលរដ្ឋហ្នឹងឯងថាគាត់ត្រូវការអីណាជំរុញឲ្យមានការអភិវឌ្ឍបាទមិនឡើងទៅកឹបគេងទៅជិះជាន់ប្រជាពលរដ្ឋទេគឺទៅបំពេញតម្រូវការប្រជាពលរដ្ឋហើយជំរុញឲ្យមានការអភិវឌ្ឍណាជានិច្ចនិរន្តរ៍ណាធ្វើម៉េចឲ្យឃុំសង្កាត់របស់យើងមើលទៅគួរឲ្យចង់រស់នៅហើយប្រជាពលរដ្ឋម្នាក់ម្នាក់ហ្នឹងគឺសុទ្ធតែមានជីវភាពហ្នឹងល្អប្រសើរបាទនេះគឺជាតួនាទីសំខាន់ណាស់ដែលក្រុមប្រឹក្សាឃុំសង្កាត់ក៏ចង់បានបាទអញ្ចឹងក្នុងតួនាទីបម្រើកិច្ចការមូលដ្ឋានរដ្ឋបាលឃុំសង្កាត់មានភារកិច្ចសំខាន់សំខាន់ដូចជាបាទទី1គឺធានារក្សាសន្តិសុខសណ្ដាប់ធ្នាប់របៀបរៀបរយសាធារណៈ
ទី2គឺរៀបចំតាក់តែងសេវាសាធារណៈដែលចាំបាច់និងមើលការខុសត្រូវឲ្យកិច្ចការទាំងអស់នោះដំណើរការបានល្អមែនទេអញ្ចឹងយើងមើលក្នុងការរៀបចំតាក់តែងសេវាណាការផ្ដល់សេវាឲ្យប្រជាពលរដ្ឋថាយើងជាម៉ែជាឪឬក៏ជាអ្នកតំណាងប្រជាពលរដ្ឋដែលគាត់ខំបោះឆ្នោតគ្រប់គ្រងយើងតើយើងត្រូវធ្វើម៉េចដើម្បីឲ្យការងារបម្រើប្រជាពលរដ្ឋនឹងបានល្អប្រសើរណាបំពេញសេវាគាត់ដោយយកចិត្តទុកដាក់ដោយការពេញចិត្តដោយញញឹមណាបាទលើកទឹកចិត្តឲ្យមានការបង្កើននូវផាសុកភាពហើយនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋឃើញទេអញ្ចឹងជំរុញលើកទឹកចិត្តឲ្យមានផាសុកភាពណាធ្វើម៉េចឲ្យប្រជាពលរដ្ឋដែលរស់នៅក្នុងនោះពោពេញដោយភាពសុខរីករាយមានសេចក្តីសុខមានសុភមង្គលណាបាទពិសេសគឺគិតគូរទៅលើសុខុមាលភាពរបស់ប្រជាពលរដ្ឋណាគិតគូរទៅលើសុវត្ថិភាពគិតគូរទៅលើសុខភាពរបស់គាត់នោះជាសំខាន់ជំរុញឲ្យមានការអភិវឌ្ឍផ្នែកសេដ្ឋកិច្ចសង្គមកិច្ចហើយនឹងលើកកម្ពស់ជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនេះបាទអញ្ចឹងជំរុញឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមកិច្ចអញ្ចឹងធ្វើម៉េចដូចជាណាអប់រំបច្ចេកទេសទៅដល់បងប្អូនប្រជាពលរដ្ឋតេតតងទៅនឹងកសិកម្មការចិញ្ចឹមសត្វតេតតងការធ្វើស្រែចម្ការអីជាដើមអញ្ចឹងណាហើយត្រូវស្វែងរកដៃគូអភិវឌ្ឍនៅក្នុងសហគមន៍របស់ខ្លួនតាមលទ្ធភាពដែលខ្លួនអាចធ្វើបានពិសេសគឺស្វែងរកទីផ្សារសម្រាប់កសិផលដែលបងប្អូនប្រជាពលរដ្ឋគាត់បង្កបង្កើនផលបានដែលគាត់ប្រមូលផលបានត្រូវធានាថាគាត់ធ្វើបានហើយមានទីផ្សារសម្រាប់នាំចេញនៅផលិតផលរបស់គាត់ទៀតបាទណានឹងគឺជាចំណុចដែលលើកកម្ពស់ទៅលើជីវភាពរបស់បងប្អូនប្រជាពលរដ្ឋឯងការថែរក្សាការពារបរិស្ថានធនធានធម្មជាតិវប្បធម៌ហើយនិងបេតិកភណ្ឌជាតិណាបាទការសម្របសម្រួលទស្សនៈរបស់ប្រជាពលរដ្ឋដើម្បីឲ្យមានការយោគយល់អាចាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងយើងដឹងហើយថាធ្វើជាម៉ាជីអូគេរហូតដល់មកឃុំមកសង្កាត់នេះมันងាយស្រួលទេកូនច្រើនណាមិនអញ្ចឹងសូម្បីតែយើងនៅក្នុងគ្រួសារតែមួយណាកូនតា2 3នាក់ហ្នឹងយើងពិបាកក្នុងការសម្របសម្រួលណាគាត់យល់ឃើញខុសគ្នាគាត់ឆ្លូសគ្នាជជែកគ្នាណាបែកអូហូជាស្ទឹងអញ្ចឹងទម្រាំតែនៅក្នុងសហគមន៍របស់យើងតែមួយណាមានអ្នកខ្លះមកពីប៉នេះអ្នកខ្លះមកពីប៉នោះអ្នកខ្លះជំនឿសាសនានេះអ្នកខ្លះក៏ការជំនឿសាសនានោះអញ្ចឹងវាជាបញ្ហាអញ្ចឹងយើងធ្វើជាអ្នកដឹកនាំធ្វើម៉េចសម្របសម្រួលប្រកាន់គោលជំហរកណ្ដាលអជាក្រិតកុំលំអៀងទៅខាងណាមួយដោះស្រាយដោយការស្មារតីយោគយល់គ្នាស្រឡាញ់គ្នាធ្វើម៉េចឲ្យគេហៅថាប្រើគោលយុទ្ធសាស្ត្រឈ្នះឈ្នះរបស់រដ្ឋាភិបាលឲ្យឈ្នះទាំងសងខាងឲ្យទទួលបាននូវផលប្រយោជន៍ទាំងសងខាងបំពេញកិច្ចការជាទូទៅដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋបាទអញ្ចឹងគឺយើងត្រូវធ្វើម៉េចណាបំពេញការងារឲ្យស្របទៅនឹងតម្រូវការដែលប្រជាពលរដ្ឋក៏ត្រូវការណាបាទអញ្ចឹងនេះជារូបដែលខ្ញុំបង្ហាញអំពីការបំពេញកិច្ចការងាររបស់បងខាងអាជ្ញាធរដែនដីណាដែលគាត់ខ្នះខ្នែងណាគាត់ខំប្រឹងអស់ពីដៃពីជើងដើម្បីបម្រើណាឆ្លើយតបនឹងការលះបង់របស់ពួកគាត់ដោះស្រាយយ៉ាងទាន់ពេលវេលាចំពោះបងប្អូនជីវរតដែលកំពុងជួបការលំបាកណាដូចជាគ្រោះទឹកជំនន់ដូចជារាំងស្ងួតណាដូចក្នុងរូបបានបង្ហាញអញ្ចឹងបាទចំណុចទី2យើងនឹងនិយាយអំពីលក្ខណៈនៃមជ្ឈការវិមជ្ឈការនិងវិសហមជ្ឈការបាទតើអ្វីទៅជាលក្ខណៈនៃមជ្ឈការអំណាចបាទណាអ្វីទៅជាលក្ខណៈនៃមជ្ឈការអំណាចបាទឬក៏មជ្ឈការអំណាចគឺជាអ្វីមជ្ឈការអំណាចគឺជាការប្រមូលផ្ដុំអំណាចជាប្រព័ន្ធគ្រប់គ្រងដែលអំណាចនៅក្នុងដៃរបស់រដ្ឋបាលកណ្ដាលឬក៏រដ្ឋបាលថ្នាក់ជាតិណាអញ្ចឹងខ្ញុំបានបញ្ជាក់ម្ដងហើយថារដ្ឋបាលកណ្ដាលឬក៏រដ្ឋបាលថ្នាក់ជាតិគឺគេរាប់ណាឬក៏គេចែកចែងជា2ណារដ្ឋបាលកណ្ដាលហ្នឹងគឺថ្នាក់រដ្ឋាភិបាលហើយនិងថ្នាក់ក្រសួងស្ថាប័នរដ្ឋលេខាធិការឃើញទេអញ្ចឹងចែកចែងជា2ហ្នឹងអញ្ចឹងចាប់ពីហ្នឹងទៅណាគេហៅថារដ្ឋបាលកណ្ដាលឬក៏រដ្ឋបាលថ្នាក់ជាតិហ្នឹងឯងអញ្ចឹងមជ្ឈការអំណាចមានន័យថាជាប្រព័ន្ធនៃការគ្រប់គ្រងដែលអំណាចប្រមូលផ្ដុំនៅតែម្ដុំនៅខាងលើហ្នឹងទេណាបាទនៅតែម្ដុំនៅថ្នាក់រដ្ឋាភិបាលឬក៏ថ្នាក់ក្រសួងស្ថាប័ននៅខាងលើហ្នឹងទេបាទដែលអត់បែងចែកមកខាងក្រោមឯងអញ្ចឹងកាលណាប្រមូលផ្ដុំអំណាចនៅខាងលើអញ្ចឹងសួរថាវាមានគុណសម្បត្តិនិងគុណវិបត្តិយ៉ាងដូចម្ដេចខ្លះណាមានគុណសម្បត្តិនិងគុណវិបត្តិមិនខ្លះបាទអញ្ចឹងគុណសម្បត្តិទី1រដ្ឋបាលកណ្ដាលវាមានភាពខ្លាំងដូចជាមានភាពងាយស្រួលដល់ការឯកភាពគ្នាក្នុងការអនុវត្តការងារទាំងឡាយឃើញទេអញ្ចឹងកាលណាអំណាចប្រមូលផ្ដុំក្នុងដៃមួយក្រុមទៅហើយរឿងអីមិនឯកភាពគ្នាណាអនុវត្តការងារបាទវាមិនខុសពីម៉ែឪយើងនៅក្នុងគ្រួសារយើងកាលណាម៉ែឪប្រមូលផ្ដុំអំណាចនៅក្នុងដៃរបស់គាត់តែ2នាក់អញ្ចឹងកូនខាងក្រោមនេះដូចឆ្មាហិងដោអញ្ចឹង
កាលណាតែកណ្ដោឃើញឆ្មាវាខ្លាចវាខ្លាចអញ្ចឹងដាក់កិច្ចការងារអីទៅគឺត្រូវតែធ្វើណាវាមានភាពឯកភាពគ្នាអញ្ចឹងងាយស្រួលក្នុងការអនុវត្តការងារអញ្ចឹងណាបាទអត់មានករណីពិសេសណាមួយណាតែដាក់ឲ្យធ្វើគឺត្រូវតែធ្វើណាអត់មានថាអូនៅខាងនេះខ្ញុំសបោចាស់ជរាដល់ខ្ញុំនៅខាងនោះសបោកូនក្មេងអត់មានលើកហេតុផលអីអញ្ចឹងណាដាក់ទៅត្រូវតែធ្វើឧទាហរណ៍ថាឥឡូវថ្នាក់រដ្ឋបាលកណ្ដាលតម្រូវឲ្យធ្វើផ្លូវមួយខ្សែណាចម្ងាយ100គីឡូត្រូវតែធ្វើមួយខ្សែហ្នឹងអត់មានគិតថាអូស្រុកខ្ញុំផ្លូវឆ្លងទន្លេពិបាកអូស្រុកខ្ញុំផ្លូវឆ្លងភ្នំពិបាកអត់មានករណីពិសេសដាច់ដលៃអីណាមួយទេណាគឺត្រូវតែធ្វើឲ្យបានដូចគ្នាណាគ្រប់ខេត្តគ្រប់រាជធានីទាំងអស់គឺត្រូវតែធ្វើដូចគ្នាទី2ប្រជាពលរដ្ឋទូទាំងប្រទេសគឺមានភាពស្មើគ្នាក្នុងការចូលរួមវិភាគទានចំពោះការងារទាំងឡាយដែលរដ្ឋតម្រូវឲ្យធ្វើអញ្ចឹងមានន័យថាប្រជាពលរដ្ឋណាបើរដ្ឋតម្រូវថាត្រូវចូលរួមវិភាគទានប៉ុណ្ណេះណាទីហោថាមួយគ្រួសារ50ម៉ឺនដើម្បីកសាងផ្លូវថ្នល់មួយណាផ្លូវថ្នល់មួយខ្សែហ្នឹងអញ្ចឹងពលរដ្ឋទាំងអស់ត្រូវតែចូលរួមវិភាគទានដោយខាងរដ្ឋបាលណាបាទនេះជាគុណសម្បត្តិនៃរដ្ឋបាលកណ្ដាលឯងមួយទៀតគឺពង្រឹងបាននូវឯកភាពជាតិណាបាទគាត់ស្រុះគ្នានៅខាងលើហ្នឹងបាទគាត់ស្រុះគ្នាមែនទែនគិតអ្វីកិច្ចការងារអ្វីគឺគាត់វិញជាធ្លុងតែមួយណានៅរដ្ឋបាលថ្នាក់ជាតិហ្នឹងអញ្ចឹងពង្រឹងបាននូវឯកភាពជាតិងាយស្រួលក្នុងការគ្រប់គ្រងថវិការដ្ឋណាបាទរឿងឯងងាយស្រួលបើរដ្ឋជាអ្នកបែងចែកកញ្ចប់ថវិកាទាំងបុគ្គលិកទាំងធនធានចុះមកខាងក្រោមអញ្ចឹងគាត់ដឹងទាំងអស់ហ្នឹងគាត់ដឹងទាំងអស់អញ្ចឹងគាត់ងាយស្រួលក្នុងការគ្រប់គ្រងណាមិនខុសពីម៉ែឪទេចំណូលចូលមួយថ្ងៃបានប៉ុន្មានសម្រាប់គ្រួសារកូនបងធ្វើការអីប្រាក់ខែប៉ុន្មានកូនប្អូនណាធ្វើការអីប្រាក់ខែប៉ុន្មានអញ្ចឹងគាត់ដឹងទាំងអស់ហ្នឹងព្រោះអាចរន្តសាច់ប្រាក់ទាំងអស់ហ្នឹងគឺត្រូវវិលចូលទៅក្នុងដៃរបស់គាត់ហ្នឹងអញ្ចឹងគាត់ដឹងទាំងអស់ចំណាយទៅលើអីទិញខោទិញរបស់ប្រើទិញម៉ូតូទិញអីអញ្ចឹងទិញចានទិញឆ្នាំងគាត់ដឹងទាំងអស់ណាចំណាយទៅលើមកហូបមកពេលមកពេលគាត់ក៏ជាអ្នករៀបចំចាត់ចែងឲ្យមកដែរអញ្ចឹងងាយស្រួលណាងាយស្រួលក្នុងការគ្រប់គ្រងថវិកាអញ្ចឹងបាទផ្ដល់ភាពងាយស្រួលដល់រដ្ឋបាលកណ្ដាលក្នុងការត្រួតពិនិត្យនិងការវាយតម្លៃទៅលើការអនុវត្តការងារណាបាទអញ្ចឹងរាល់ឯកសារនោះគឺត្រូវឆ្លងគាត់ទាំងអស់បាទរាល់ការបំពេញកិច្ចការងារគឺត្រូវឆ្លងគាត់អញ្ចឹងគាត់ដឹងថាអូខេតនេះធ្វើសម្រាប់បានប៉ុណ្ណាភាគរយខេត្តនោះបានប្រមាណភាគរយឃើញទេចឹងគាត់ងាយស្រួលក្នុងការវាយតម្លៃអញ្ចឹងហើយបាទបាទនេះគឺគាត់ងាយស្រួលណាក្នុងការគ្រប់គ្រងថវិកានេះជារូបតំណាងទេបាទចំណែកឯគុណវិបត្តិនៃមជ្ឈការអំណាចវិញគឺការប្រមូលផ្ដុំអំណាចនៅតែមួយកន្លែងវាធ្វើឲ្យដំណើរការរដ្ឋបាលកណ្ដាលវាមានបន្ទុកធ្ងន់ធ្ងរពេកណាបាទអញ្ចឹងយើងដឹងថាអានេះក៏ត្រូវអានោះក៏ត្រូវណាដូចប្រេងកលាអញ្ចឹងណាអានេះក៏ត្រូវអានោះក៏ត្រូវត្រូវតែទាំងអស់អញ្ចឹងមើលទៅដូចប្រេងកលាមួយហ្នឹងដូចហត់ណាណាគម្របបើកតែរហូតមិនអញ្ចឹងណាគម្របបើករហូតបាទគេឈឺក្បាលក៏បើកប្រេងកលាណាគេវិលមុខក៏បើកប្រេងកលាណាគេសាត់ទិញក៏បើកប្រេងកលាបាទបើកប្រេងកលាទាំងអស់អញ្ចឹងណាវាជាបន្ទុកធ្ងន់ធ្ងរណាសម្រាប់ថ្នាក់រដ្ឋបាលកណ្ដាលហ្នឹងបាទព្រោះអំណាចប្រមូលផ្ដុំរាល់ការងារគឺប្រមូលទៅមូលនឹងគាត់ទាំងអស់ហ្នឹងអញ្ចឹងបន្ទុកធ្ងន់ណាស់ទី2ការរៀបចំផែនការល្អតែនៅលើกระดาษហ៎បាទនេះដូចពាក្យចាស់លោកពោលថាអ្នកថាស្រួលអ្នកថាស្រួលដល់អ្នកធ្វើបានពិបាកអញ្ចឹងការរៀបចំផែនការរបស់រដ្ឋបាលកណ្ដាលដូចគ្នាណាមើលទៅល្អល្អិតម៉ត់ចត់ល្អនៅលើกระดาษរបស់គាត់ប៉ុន្តែអ្នកដែលអនុវត្តដែលមានបញ្ហាប្រឈមអញ្ចឹងអាចនឹងមិនល្អដោយផែនការដែលគាត់ដាក់ចេញមកទេណាបាទមានតែអ្នកនៅផ្ទាល់ឯងបានដឹងថាបញ្ហាប្រឈមអីគេខ្លះដែលគេអាចឆ្លើយតបដោះស្រាយបានស្របតាមពេលវេលាជាក់ស្ដែងនឹងសេចក្តីសម្រេចចេញពីថ្នាក់លើมันមានប្រសិទ្ធភាពនៅថ្នាក់ក្រោមបាទព្រោះថ្នាក់លើដាក់បញ្ជាចេញមកมันប្រកាសថាថ្នាក់ក្រោមគាត់យល់ច្បាស់អំពីអ្វីដែលថ្នាក់លើចង់បានទេណាសូម្បីតែពេលខ្លះយើងគិតថាខ្លួនយើងធ្វើអីមិនដឹងថាខ្លួនឯងចង់បានអីផងហើយចេះតម្រាំថ្នាក់លើណាគិតមកដាក់មកសួរថាថ្នាក់ក្រោមយល់ច្បាស់ហ៎ចង់ដឹងពីវត្ថុអំណងគេច្បាស់ហ៎បាទអត់ច្បាស់ហ៎អញ្ចឹងវាអត់មានប្រសិទ្ធភាពប្រមាណទេនៅថ្នាក់ក្រោមការចូលរួមពីវិជីវរដ្ឋបានតិចតួចឬក៏ពុំសូវមានការទទួលខុសត្រូវលើសមិទ្ធផលដែលរដ្ឋបាលកណ្ដាលបានស្ថាបនាឡើងណាបាទអញ្ចឹងមានថាបើនិយាយពីវិជីវរដ្ឋណាគេអត់បានសូវឲ្យចូលរួមប្រមាណទេពោះជាតម្រងនៃការក្តោបក្តាប់អំណាចបិទចិត្តអញ្ចឹងប្រជាពលរដ្ឋអត់សូវមានសិទ្ធិក្នុងការបញ្ចេញជាមតិយោបល់
ណាឃុំសង្កាត់អភិវឌ្ឍគេអត់ហៅជាប្រវត្តយកទៅជួយផ្ដល់ជាយោបល់ឬក៏បោះឆ្នោតលើកដៃសួរថាត្រូវការអីណាអញ្ចឹងជាប្រវត្តចូលរួមបានតិចហើយការទទួលខុសត្រូវទៅលើសមិទ្ធផលដែលរដ្ឋបាលបានស្ថាបនាឡើងអត់សូវមានអ្នកហ៊ានចូលរួមហ្មងខ្លាចខុសណាគិតថាយីអានេះមិនមែនយើងអ្នកធ្វើណាគេអ្នកធ្វើហើយយើងចេះដឹងអីយើងចាំបាច់ទៅខ្វល់ខ្វាយអីខូចគេធ្វើទៀតហើយឃើញទេអញ្ចឹងអត់មានការទទួលខុសត្រូវលើសមិទ្ធផលដែលរដ្ឋបាលកណ្ដាលនឹងបានស្ថាបនាឡើងទេមន្ត្រីរដ្ឋបាលសាធារណៈយល់ថាខ្លួនគឺជាអ្នកគ្រប់គ្រងប្រជាពលរដ្ឋណាបាទអញ្ចឹងមន្ត្រីដែលបម្រើការងារនៅតាមមន្ទីរស្ថាប័នអង្គភាពជំនាញគាត់គិតថាគាត់គឺជាអ្នកគ្រប់គ្រងប្រជាពលរដ្ឋអញ្ចឹងគាត់ធ្វើការងារបំពេញតែតម្រូវការឬក៏យកចិត្តតែថ្នាក់លើទៅបានហើយណាមិនបាច់ចាំខ្វល់ពីថ្នាក់ក្រោមអាក្រោមស្អីស្អីណាស្អីទៅហើយងាប់ណាងាប់ទៅផ្លូវខូចអីខូចទៅណាឲ្យខ្វល់ឲ្យតែមេខាងលើពេញចិត្តទៅបានហើយឃើញទេបាទអញ្ចឹងនេះហើយគឺជាគុណវិបត្តិនៃមជ្ឈការអំណាចណាជាគុណវិបត្តិនៃមជ្ឈការអំណាចបាទតោះយើងចូលទៅចំណុចទី2និយាយអំពីលក្ខណៈនៃវិមជ្ឈការម្ដងបាទវិមជ្ឈការណាមានន័យថាជាការប្រគល់ភាពម្ចាស់ការលើមុខងារឬជាការចែករំលែកអំណាចក្នុងប្រព័ន្ធអភិបាលកិច្ចតាមរយៈការផ្ទេរអំណាចនៃរដ្ឋបាលកណ្ដាលរួមទាំងការទួលខុសត្រូវនឹងធនធានហិរញ្ញវត្ថុទ្រព្យសម្បត្តិនិងបុគ្គលិកឲ្យទៅរដ្ឋបាលមូលដ្ឋានឬរដ្ឋបាលថ្នាក់ក្រោមជាតិដើម្បីឆ្លើយតបនឹងតម្រូវការនៅមូលដ្ឋានបាទអញ្ចឹងកន្លែងនេះសួរថាវិមជ្ឈការអំណាចមានន័យថាម៉េចមើលទៅអាននៅដើមមួយខ្សែដោយអត់យល់ទេបាទសរុបយ៉ាងខ្លីវិមជ្ឈការអំណាចមានន័យថាអំណាចរបស់រដ្ឋបាលកណ្ដាលគាត់ឈប់ប្រមូលផ្ដុំទុកទៀតហើយណាគាត់ឈប់ក្តោបក្តាទៀតហើយវាហត់ណាអញ្ចឹងគាត់ផ្ទេរឲ្យមកថ្នាក់មូលដ្ឋានថ្នាក់ក្រោមជាតិណាតាមចាប់តាំងពីខេត្តក្រុងរាជធានីណាមន្ទីរអង្គភាពជំនាញគឺមានភាពម្ចាស់ការក្នុងការគ្រប់គ្រងធ្វើកិច្ចការងារដោយខ្លួនឯងអញ្ចឹងថ្នាក់ខាងលើគាត់បកគលទុនទីបកគលសិទ្ធនឹងឲ្យយើងអស់ហើយណាថ្នាក់ក្រោមធ្វើទៅដើម្បីឆ្លើយតបទៅនឹងតម្រូវការជាក់ស្ដែងនៅក្នុងមូលដ្ឋានរបស់ខ្លួនឯងនេះអានឹងបើខ្ញុំឧទាហរណ៍ទៅនឹងគ្រួសារវិញប្រៀបដូចយើងនៅក្នុងគ្រួសារមួយណាប្រៀបដូចយើងនៅក្នុងគ្រួសារមួយកាលដែលអំណាចប្រមូលផ្ដុំដែលម៉ែហើយឪគាត់ប្រមូលផ្ដុំគាត់ក្តោបក្តាប់នៅក្នុងដៃរបស់គាត់តែ2នាក់ហ្នឹងកូនកូនម្នាក់ម្នាក់ខ្ជិលច្អូសតលតែមានការងារបានធ្វើតលតែម៉ែប្រើឪប្រើបានធ្វើណាពោះអីពួកគាត់គិតថាធ្វើទៅអីបានប្រយោជន៍អីធ្វើទៅមិនមែនជារបស់គាត់ផងណាណាចាស់គាត់អត់សូវខ្វល់ទេអត់សូវចូលរួមទេដល់តែពេលវិមជ្ឈការអំណាចមានន័យថាម៉ែហេងអូគាត់ហត់ណាណាអាដាំបាយធ្វើម្ហូបក៏ចាំបាច់តែប្រាប់ថាត្រូវធ្វើអីក៏កូនត្រូវទៅសួរអញ្ចឹងធ្វើនេះក៏គិតធ្វើនោះក៏គិតអញ្ចឹងគាត់ហត់ណាគាត់ចាប់ដើមគោលសិទ្ធគោលអំណាចឲ្យកូនណាណាបាទអញ្ចឹងកូនចាប់ដើមដឹងថាអូអានេះខ្លួនឯងមានសិទ្ធមានទួនាទីធ្វើអីកូននោះមានសិទ្ធមានទួនាទីធ្វើអីអញ្ចឹងកូនមួយមួយរៀងខ្លួនគឺចាប់ដើមមានភាពជាម្ចាស់លើមុខងារលើការងារដែលមានចំណែកទទួលខុសត្រូវរៀងខ្លួនណាបាទប្រៀបដូចជាវិមជ្ឈការអំណាចរបស់រដ្ឋបាលដែរណាតោះឥឡូវយើងមើលគុណសម្បត្តិនៃវិមជ្ឈការបាទសួរថាវិមជ្ឈការអំណាចវាមានគុណសម្បត្តិម៉េចបានគេធ្វើកំណែតម្រង់ពីមជ្ឈការមកជាវិមជ្ឈការហ្នឹងបាទអញ្ចឹងទី1គឺការគ្រប់គ្រងតាមបែបលទ្ធិប្រជាធិបតេយ្យណាមានអភិបាលកិច្ចល្អនៅថ្នាក់ក្រោមជាតិឃើញទេអញ្ចឹងមានថាតម្រង់នៃការគ្រប់គ្រងគឺចាប់ដើមវិលទៅរកបែបលទ្ធិប្រជាធិបតេយ្យពេញលេញហើយណាបាទងាកមកបកគលសិទ្ធិបកគលអំណាចបកគលការទទួលខុសត្រូវនឹងតាមលំដាប់ថ្នាក់ឋានុក្រមរៀងខ្លួនហើយហើយពង្រឹងបាននៅអភិបាលកិច្ចនៅថ្នាក់ក្រោមជាតិណាពង្រឹងអភិបាលកិច្ចល្អនៅថ្នាក់ក្រោមជាតិបាទថ្នាក់ក្រោមជាតិអាចដោះស្រាយអាចឆ្លើយតបទាន់ពេលវេលាសម្រាប់តម្រូវការជាក់ស្ដែងនៅក្នុងមូលដ្ឋានរបស់ខ្លួនឯងអង្គភាពអនុវត្តជានីតិបុគ្គលដាច់ដឡែកបាទអញ្ចឹងអង្គភាពអនុវត្តគឺមានភាពម្ចាស់ការលើខ្លួនឯងនៅក្នុងការទទួលខុសត្រូវលើទួនាទីលើភារកិច្ចរបស់ខ្លួនត្រាក់លើបានបកគលសិទ្ធបកគលទួនាទីឲ្យខ្លួនហើយអញ្ចឹងខ្លួនឯងធ្វើអីណាធ្វើម៉េចឲ្យនៅក្នុងអង្គភាពរបស់ខ្លួននៅក្នុងដែនដីនៃអំណាចគ្រប់គ្រងរបស់ខ្លួនមានការអភិវឌ្ឍមានភាពរីកចម្រើនល្អប្រសើរទៅគឺបានហើយទី3មន្ត្រីអនុវត្តតាមផែនការរបស់ខ្លួនឃើញទេអញ្ចឹងមន្ត្រីដូចកូនអញ្ចឹងកាលកាលណាដឹងថាខ្លួនឯងមានសិទ្ធអីណាមានទួនាទីអីគាត់ធ្វើតាមផែនការតាមទួនាទីរបស់គាត់ហើយណាបាទថវិកាបុគ្គលិកហិរញ្ញវត្ថុចែកដាច់ដោយឡែកណាថវិកាបុគ្គលិកហិរញ្ញវត្ថុគឺដាច់ដោយឡែកបាទចាប់ដើមណាបកគលមកអស់ហើយណាអត់មានទុកទៀតទេបាទកញ្ចប់ថវិកាក្នុងការអភិវឌ្ឍ
ឧទាហរណ៍ថាឃុំសង្កាត់មួយឆ្នាំ 50,000 ដុល្លារអញ្ចឹងគាត់ទម្លាក់គ្រប់ឃុំគ្រប់សង្កាត់គឺដឹងតែ 50,000 ចេញទៅអ្នកឯងយកកញ្ចប់ថវិកានឹងយកទៅអភិវឌ្ឍលើផ្នែកអីអភិវឌ្ឍទៅណាអត់មានពីមុនថាហោះកំណត់ត្រូវធ្វើផ្លូវគ្រប់ខេត្តគ្រប់ក្រុងគ្រប់ស្រុកនឹងត្រូវតែធ្វើផ្លូវអត់ទេខេត្តនេះត្រូវការផ្លូវធ្វើផ្លូវទៅខេត្តនោះត្រូវការប្រព័ន្ធទិរិសាស្ត្រក៏ធ្វើប្រព័ន្ធទិរិសាស្ត្រទៅខេត្តណាត្រូវការអីគឺធ្វើនឹងទៅឃើញទេបាទអញ្ចឹងថវិកាបុគ្គលិកហិរញ្ញវត្ថុគឺនៅដាច់ដライណាបាទនៅដាច់ដライហើយទទួលអំណាចតាមរយៈការផ្ទេរអំណាចពីថ្នាក់ជាតិបាទអញ្ចឹងអំណាចថ្នាក់ជាតិគឺផ្ទេរមកយ៉ាងស្របច្បាប់យ៉ាងពេញលេញដល់អវ៉ាតអ្នកនៅខាងក្រោមនេះណាដូចឧទាហរណ៍ថាក្រសួងអប់រំបានធ្វើកំណែតម្រង់ដោយផ្ដល់សិទ្ធិដល់អំណាចឲ្យមកថ្នាក់មន្ត្រីតាមខេត្តរាជធានីនីមួយៗអញ្ចឹងខេត្តមន្ត្រីនៅតាមខេត្តរាជធានីគឺមានសិទ្ធិជាម្ចាស់ការក្នុងការគ្រប់គ្រងរាល់ឯកសារឬក៏រាល់ដំណើរការនៃការរៀបចំដំណើរការប្រឡងដាក់ពាក្យអីគ្រប់បែបយ៉ាងទាំងអស់បាទអំណាចនៅលើប្រជាពលរដ្ឋតម្រូវឲ្យមានការចូលរួមប្រជាពលរដ្ឋពីប្រជាពលរដ្ឋឃើញទេអញ្ចឹងវិមជ្ឈការអំណាចមានន័យថាកាលពីមុនគេថាមន្ត្រីគឺជាអ្នកគ្រប់គ្រងណាយល់ថាខ្លួនឯងជាអ្នកគ្រប់គ្រងបាទហើយអត់សូវឲ្យប្រជាពលរដ្ឋចូលរួមទេប៉ុន្តែវិមជ្ឈការអំណាចផ្ដោតសំខាន់ទៅលើប្រជាពលរដ្ឋគេថាអភិបាលកិច្ចល្អបើខ្វះការចូលរួមពីប្រជាពលរដ្ឋនោះអត់ហៅថាអភិបាលកិច្ចល្អហើយដំណើរការនៃការអភិវឌ្ឍក៏អត់ល្អដែរអញ្ចឹងតម្រូវឲ្យមានការចូលរួមពីប្រជាពលរដ្ឋពីព្រោះប្រជាពលរដ្ឋគាត់យល់ច្បាស់ថាគាត់ត្រូវការអីណាគាត់ត្រូវការអីបើគាត់បាននៅអ្វីដែលគាត់ត្រូវការគឺគាត់សប្បាយចិត្តណាគាត់នឹងចូលរួមក្នុងការថែរក្សាឬក៏គាត់ចូលរួមក្នុងការបំពេញកិច្ចការងារអភិវឌ្ឍទាំងអស់នោះបាទទទួលខុសត្រូវដោយផ្ទាល់ចំពោះប្រជាពលរដ្ឋនិងប្រយោលចំពោះរដ្ឋាភិបាលឃើញទេអញ្ចឹងកាលពីមុនណាមន្ត្រីដឹកនាំមន្ត្រីដែលធ្វើការងារខំប្រឹងយកចិត្តទុកដាក់តែផ្នែកខាងលើទេណាអត់យកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋទេប៉ុន្តែវិមជ្ឈការអំណាចចាប់ដើមងាកមកវិញចាប់ដើមងាកមកគិតវិញថាខ្ញុំបានអំណាចដោយសារតែប្រជាពលរដ្ឋប្រាក់ខែខ្ញុំគឺបានមកពីការបង់ពន្ធរបស់ប្រជាពលរដ្ឋណាអញ្ចឹងខ្ញុំត្រូវតែបំរើរាជណាត្រូវតែបំរើប្រជាពលរដ្ឋអញ្ចឹងទទួលខុសត្រូវផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋហើយប្រយោលជាមួយរាជរដ្ឋាភិបាលវិញឃើញទេនឹងប្រយោលចំពោះរាជរដ្ឋាភិបាលវិញបាទយើងចូលទៅទី3គឺយើងនិយាយអំពីលក្ខណៈនៃវិសហមជ្ឈការអំណាចវិញម្ដងបាទតើវិសហមជ្ឈការអំណាចគឺជាអ្វីណាវិសហមជ្ឈការអំណាចគឺជាអំណាចមួយដែលរាជរដ្ឋាភិបាលឬក៏ក្រសួងស្ថាប័នបានធ្វើប្រតិភូកម្មលើមុខងារសិទ្ធិអំណាចនិងធនធានហេរ៉ាញ់វត្ថុទ្រព្យសម្បត្តិនិងបុគ្គលិកទៅអង្គភាពក្រោមបង្គាប់ឬក៏ទៅក្រុមប្រឹក្សាប្រភេទណាមួយដើម្បីអនុវត្តមុខងារនោះក្នុងនាមរដ្ឋាភិបាលឬក៏ក្រសួងស្ថាប័ននោះបាទអញ្ចឹងនិយាយយ៉ាងខ្លីវិសហមជ្ឈការនៃអំណាចមានន័យថារាជរដ្ឋាភិបាលឬក៏ក្រសួងស្ថាប័នណាមួយបានផ្ដល់សិទ្ធិអំណាចនិងធនធានទៅអង្គភាពផ្ទាល់ណាមួយបានន័យថាអត់ផ្ដល់ទៅតាមឋានានុក្រមដូចវិមជ្ឈការណាវិមជ្ឈការបើក្រសួងអប់រំផ្ទេរអំណាចទៅតាមកងទៅតែម្ដងណាតាមខ្សែបណ្ដោយរបស់មន្ត្រីអប់រំអីចឹងទៅខ្ញុំមកបកអក្សរអំពីអ្វីទៅហៅថាការធ្វើប្រតិភូកម្មអំណាចនៃវិសហមជ្ឈការហ្នឹងបាទអញ្ចឹងមានន័យថាជាការទទួលអំណាចដោយការធ្វើប្រតិភូកម្មពីរាជរដ្ឋាភិបាលឬក៏ក្រសួងស្ថាប័នហើយអនុវត្តជំនួសមកឲ្យរាជរដ្ឋាភិបាលឬក៏ក្រសួងស្ថាប័ននោះណាអញ្ចឹងអង្គភាពជំនាញដែលគេផ្ដល់សិទ្ធិអំណាចឲ្យនឹងគឺត្រូវធ្វើការងារតាមនាមឲ្យគេបាទអញ្ចឹងយើងត្រូវយល់ពាក្យថាតាមនាមណាឬក៏ក្នុងនាមបាទឧទាហរណ៍ថាឪពុកម្ដាយយើងគាត់ប្រើយើងឲ្យទៅញ៉ាំការណាប្រើឲ្យទៅញ៉ាំការជំនួសឲ្យគាត់ព្រោះគាត់រវល់គាត់អាចបានទៅអញ្ចឹងយើងទៅក្នុងនាមគាត់បើទៅក្នុងនាមគាត់សួរថាយើងមានសិទ្ធិមានអំណាចទៅអីខ្លះសិទ្ធិនិងអំណាចរបស់យើងគឺធ្វើទៅតាមអ្វីដែលគាត់ចង្អុលបង្ហាញដែលគាត់ប្រាប់ទៅណាឧទាហរណ៍ថាគាត់ឲ្យលុយទៅ20រៀលចង់ដៃការគេញ៉ាំរួចចង់ដៃគេ20រៀលនឹងត្រឡប់មកផ្ទះវិញមកចប់រឿងហើយឃើញទេអត់មានសិទ្ធិថាយេម្ហូបដូចអត់ឆ្ងាញ់ទេដក5រៀលចេញហ្នឹងអត់មានគិតអញ្ចឹងទេឆ្ងាញ់ក៏ដោយមិនឆ្ងាញ់ក៏ដោយ20រៀលត្រូវធ្វើទាំង20រៀលហ្នឹងឯងត្រូវចង់ទាំង20រៀលហ្នឹងឯងបាទប៉ុន្តែរឿងថាញ៉ាំតិចញ៉ាំច្រើនយ៉ាងណាលើយើងឯហ្នឹងណាបាទនឹងអនុវត្តក្នុងនាមរដ្ឋាភិបាលឬក៏គណៈក្រសួងស្ថាប័នអញ្ចឹងបាទទទួលខុសត្រូវខ្ពស់ចំពោះរដ្ឋាភិបាលឬចំពោះក្រសួងស្ថាប័ននោះបាទឃើញទេអញ្ចឹងមានថាការធ្វើវិសហមជ្ឈការអំណាចទៅអង្គភាពខាងក្រោមដោយផ្ទាល់ណាមួយនឹងគឺត្រូវតែទទួលខុសត្រូវខ្ពស់ចំពោះរដ្ឋាភិបាលណា
ព្រោះយើងធ្វើការងារជំនួសឲ្យគេក្នុងនាមគេអញ្ចឹងយើងត្រូវទទួលខុសត្រូវចំពោះគេនឹងឲ្យខ្ពស់មែនតើណាមន្ត្រីអនុវត្តការងារនៅចិត្តវិជាប្រវត្តិហើយធ្វើឲ្យការផ្ដល់សេវាសាធារណៈនឹងកាន់តែរហ័សនិងមានប្រសិទ្ធភាពឃើញទេអញ្ចឹងមានន័យថាគេធ្វើវិសហមជ្ឈការនឹងដើម្បីឲ្យការផ្ដល់សេវាសាធារណៈដល់ប្រជាពលរដ្ឋនឹងវាកាន់តែរហ័សកាន់តែមានប្រសិទ្ធភាពព្រោះហើយមន្ត្រីដែលអនុវត្តការងារនៅគៀកនៅជាប់ផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋហើយបាទអញ្ចឹងអង្គភាពអនុវត្តមិនមែនជានីតិបុគ្គលដាច់ដោយឡែកដោយវិមជ្ឈការទេណាវិមជ្ឈការថ្នាក់ខាងលើគាត់ផ្ដល់ឲ្យយើងមកហើយយើងខ្លាចទៅជាអង្គភាពមួយដែលមានភាពជាម្ចាស់ការលើខ្លួនឯងហ្នឹងបាទដល់ទៅពេលវិសហមជ្ឈការវិញថ្នាក់ខាងលើគាត់ជ្រើសតាំងឲ្យយើងធ្វើការងារជំនួសឲ្យគាត់ណាជ្រើសតាំងឲ្យយើងធ្វើការងារជំនួសឲ្យគាត់អញ្ចឹងយើងមើលតែពាក្យហ្នឹងខុសគ្នាហើយតែមួយផ្ដល់សិទ្ធដល់អំណាចដល់ការទទួលខុសត្រូវឲ្យដាច់ដោយឡែកណាដូចយើងរៀបការហើយចេញពីគ្រួសារទៅកសាងគ្រួសារយើងថ្មីអញ្ចឹងដល់ទៅពេលវិសហមជ្ឈការគាត់គ្រាន់តែប្រើឲ្យយើងធ្វើការងារជំនួសមុខឲ្យគាត់ទេណាធ្វើការងារជំនួសឲ្យគាត់តែប៉ុណ្្នឹងឯងអញ្ចឹងមិនមែនជានីតិបុគ្គលដាច់ចលាយទេថវិកាបុគ្គលិកហិរញ្ញវត្ថុជារបស់ជាតិឃើញទេអញ្ចឹងថវិកាបុគ្គលិកហិរញ្ញវត្ថុជារបស់ជាតិអត់មានជារបស់អង្គភាពរបស់ខ្លួនទេខ្ញុំឧទាហរណ៍ណាបាទថាមន្ត្រីអត្រានគរឋានឃុំសង្កាត់ណាអញ្ចឹងឃុំសង្កាត់គឺជាអង្គភាពមួយដែលក្រសួងមហាផ្ទៃបានជ្រើសរើសឡើងដើម្បីឲ្យធ្វើការងារជំនួសឲ្យគាត់ណាដើម្បីធ្វើការងារជំនួសឲ្យគាត់ក្នុងការទទួលខុសត្រូវលើការធ្វើអត្រានគរឋានដែលមន្ត្រីអត្រានគរឋានស្មានឃុំនេះឯងគឺត្រូវប្រឡងចេញពីក្របខ័ណ្ឌរបស់ក្រសួងមហាផ្ទៃណាត្រូវប្រឡងចេញពីក្របខ័ណ្ឌរបស់ក្រសួងមហាផ្ទៃឃើញទេអញ្ចឹងកន្លែងនេះបញ្ជាក់យ៉ាងច្បាស់ហើយថាឃុំសង្កាត់អត់មានច្បាប់ដាច់ដោយឡែកក្នុងការធ្វើអត្រានគរឋានទេរាល់សំណុំបែបបទឬក៏នីតិវិធីនៃការធ្វើអត្រានគរឋានគឺត្រូវឆ្លងតាមរយៈក្រសួងមហាផ្ទៃជាអ្នករៀបចំចាត់ចែងដាក់ទៅណាថវិកាក៏ខាងក្រសួងមហាផ្ទៃទម្លាក់ឲ្យទៅបុគ្គលិកណាគឺត្រូវប្រឡងចេញពីក្រសួងមហាផ្ទៃបាទហិរញ្ញវត្ថុណាទ្រព្យសម្បត្តិផ្សេងផ្សេងទាំងអស់តាក់ទងនឹងសំណៅឯកសារទាំងអស់គឺសុទ្ធតែទម្លាក់ចេញមកពីក្រសួងមហាផ្ទៃទាំងអស់ឃើញទេបាទអញ្ចឹងនេះឲ្យគេហៅថាវិសហមជ្ឈការអំណាចខ្ញុំមានកិច្ចការស្រាវជ្រាវមួយណានៅចុងមេរៀនគឺឲ្យរៀបរាប់អំពីគោលការណ៍ភូមិឃុំមានសុវត្ថិភាពបាទតើភូមិឃុំមានសុវត្ថិភាពបានផ្អែកលើគោលការណ៍ប៉ុន្មានយ៉ាងណាឬក៏ប៉ុន្មានចំណុចសំខាន់ៗបាទឲ្យយើងរៀបរាប់បាទអញ្ចឹងខ្លឹមសារមេរៀននៅក្នុងមេរៀនទី3ណារដ្ឋបាលមូលដ្ឋាននេះក៏ដល់ទីបញ្ចប់ត្រឹមប៉ុណ្ណេះបាទក៏សូមអរគុណណាសូមជម្រាបលា